នេះគឺជាឧបទ្វីបហេតដែលធ្លាក់យន្តហោះនៅក្នុងប្រទេសកម្ពុជាហើយការធ្លាក់នោះគឺធ្លាក់នៅភ្នំបូកគោហើយវាក៏បានធ្លាក់នៅក្នុងឆ្នាំ2007ដែលនាំឲ្យគ្រួសាររងគ្រោះទាមទារសំណងជាង2លានដុល្លារវ៉ាវវាពិតជាច្រើនខ្លាំងមែនតើ2លានដុល្លារក្នុងមួយគ្រួសារសម្រាប់ admin វិញទូបីរកមួយជាតិក៏មិនគ្រប់សងគេដែរតែបើសម្រាប់អ្នកមានឬក៏មហាសេដ្ឋីប៉ុណ្ណឹងគឺក្រដាស់លុយនឹងអូខេ admin ក៏មិនចង់និយាយឲ្យវែងឆ្ងាយផងដែរតោះយើងទៅតាមដានជាមួយ admin ទាំងអស់គ្នាយើងទៅតាមទីភ្នាក់ងារសារព័ត៌មានយុនហាករបស់កូរ៉េខាងត្បូងកាលពីថ្ងៃទី14ខែមករាថាតុលាការក្រុងសេអ៊ូលនៅថ្ងៃទី14ខែមករានោះបានទាមទារឲ្យក្រុមហ៊ុនអាកាសចរមួយរបស់កម្ពុជាបង់សំណងចំនួន 3.2 ពាន់លានវ៉ុនដែលវាប្រហែលទៅនឹង 2.8 លានដុល្លារសហរដ្ឋអាមេរិកដល់គ្រួសារអ្នកធ្វើដំណើរដែលបានស្លាប់បាត់បង់ជីវិតក្នុងឧបទ្វីបហេតុធ្លាក់យន្តហោះនៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ2007កន្លងមកប្រភេទយន្តហោះមួយនេះគេហៅឈ្មោះថា Antonov ឬ AN24 របស់ក្រុមហ៊ុន PM Tier ដែលបានដឹកអ្នកធ្វើដំណើរ44នាក់ដែលក្នុងនោះមានចំនួន14នាក់ជាទេសចរជនជាតិកូរ៉េខាងត្បូងហើយក៏បានធ្លាក់នៅតំបន់ព្រៃភ្នំបូកគោនៃខេត្តកំពតភាគខាងត្បូងនៃប្រទេសកម្ពុជាកាលពីខែមិថុនាឆ្នាំ2007កន្លងមកគឺដោយសារតែបញ្ហាអាកាសធាតុដ៏អាក្រក់បណ្ដាលឲ្យធ្លាក់យន្តហោះស្លាប់អ្នកធ្វើដំណើរទាំងអស់នោះដែលយន្តហោះនោះហោះចេញពីព្រលានយន្តហោះអន្តរជាតិពីក្រុងសៀមរាបបំណងទៅខេត្តព្រះសីហនុក៏ប៉ុន្តែបានបាត់ដានហើយក៏ធ្លាក់នៅខេត្តកំពតហើយគេក៏នៅចាំបានថាក្នុងឧបទ្វីបហេតុធ្លាក់យន្តហោះនោះវាពិតជាគួរឲ្យរន្ធត់អស់រយៈពេល3ទៅ4ថ្ងៃទើបមានការស្វែងរកឃើញធ្លាក់នៅក្នុងព្រៃក្រាស់ដោយយន្តហោះនោះបានធ្លាក់ផ្ទុះយ៉ាងសន្ធោសន្ធៅយ៉ាងខ្លាំងអេដមីនគ្រាន់តែលេងចឹងប្រហែលជាមិនបានយកសាកសពទាំងអស់នោះមកវិញទេមើលទៅពីព្រោះអេដមីនគិតថាចាំតែយកឆ្អឹងតែប៉ុណ្ណោះសាកសពប្រហែលជាដុតកម្លោចខ្ទេចនៅសល់តែឆ្អឹងនៅពេលនោះអ្នកដែលទៅស្វែងរកហើយជួបផ្ទាល់មិនដឹងជារន្ធត់យ៉ាងណាទេអូខេអេដមីនគ្រាន់តែសន្និដ្ឋានប៉ាន់ស្មានលេងទេដែលយន្តហោះនោះក៏បានបែកទៅជាបំណែកតូចៗហើយសាកសពខ្លះក៏បានទៅធ្លាក់នៅលើមែកឈើអូហយអេដមីនគ្រាន់តែលេងចឹងមានអារម្មណ៍ថាតក់ស្លុតនិងភ័យខ្លាចបាត់ទៅហើយបើឧទាហរណ៍ថាអេដមីនទៅស្វែងរកយន្តហោះទាំងនោះវិញស្រាប់តែបានជួបប្រទះឃើញយន្តហោះនោះធ្លាក់ហើយក៏ប៉ុន្តែមិនបានចាប់អារម្មណ៍ទៅលើសាកសពហើយក៏កំពុងដើរចូលទៅមើលយន្តហោះដែលធ្លាក់នោះដោយសាកសពនោះធ្លាក់ពីលើមែកឈើខណៈពេលដែលអេដមីនកំពុងដើរដោយធ្លាក់នោះធ្លាក់ដោយអោបកអេដមីនដោយចៃដន្យទៀតក្រន់តែឧទាហរណ៍ប៉ុណ្ណេះអេដមីនមានអារម្មណ៍ថារន្ធត់ខ្លាចបាត់ទៅហើយហើយមិនត្រឹមតែខ្លាចទេប្រហែលជាសន្លប់ឈឹងស្មារតីបាត់នៅក្នុងឆ្នាំ2008សមាជិកក្រុមគ្រួសាររបស់ជនរងគ្រោះរបស់ជនជាតិកូរ៉េខាងត្បូង11នាក់បានដាក់ពាក្យបណ្ដឹងការបង់ប្រាក់សំណងនៃការខូចខាតរហូតដល់ជនរងគ្រោះក៏បានស្លាប់ផងដែរដែលសំណងនោះមានរហូតដល់ 4.5 ពាន់លានដុល្លារដោយអះអាងថាឧបទ្វីបហេតុធ្លាក់យន្តហោះមួយនេះគឺបង្កឡើងដោយសារការធ្វើប្រហែសរបស់ក្រុមហ៊ុនអាកាសចរមួយនោះព្រមទាំងការធ្វើប្រហែសរបស់អ្នកបើកបរផងដែរហើយយន្តហោះមួយនោះបានបើកបរដោយជនជាតិកម្ពុជាដោយអ្នកបើកបរយន្តហោះនោះក៏បានបាត់បង់ជីវិតដែរសម្រាប់ admin ឧទាហរណ៍ថាអ្នកបើកបរនោះនៅរស់វិញហើយគាត់ក៏មិនមែនជាបុគ្គលអ្នកមានឬក៏មហាសេដ្ឋីអញ្ចឹងadmin គិតថាប្រហែលជារស់ដោយស្លាប់អញ្ចឹងពីព្រោះបំណុលជាប់ជុំវិញវ៉ាន់កតែបើក្រុមហ៊ុនទេសចរទទួលខុសត្រូវទាំងអស់គឺគាត់ត្រូវបានរួចខ្លួនឬក៏បង់ប្រាក់ឲ្យក្រុមហ៊ុនវិញក៏ប៉ុន្តែតម្រាំបង់ប្រាក់ឲ្យក្រុមហ៊ុនអស់ដាច់ខ្យល់ល្មមហើយ admin ក៏មិនចង់ដាក់ទំនាយឲ្យគាត់ស្លាប់ដែរគ្រាន់តែថាគាត់នៅរស់គឺរងសម្ពាធនៅផ្លូវចិត្តខ្លាំងមែនតើដូច្នេះ admin គិតថាគាត់ស្លាប់ក៏ល្អដែរលោកម៉ៅហាវ៉ាណាល់ជារដ្ឋលេខាធិការអាកាសចរมันអាចតាកតងសុំការបំភ្លឺបានទេនៅព័ត៌មានមួយនោះលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសបានមានប្រសាសន៍ថាលោកមិនទាន់ឃើញសំណើណាមួយតាកតងទៅនឹងការទៀមទាសំណងនោះឡើយខណៈនេះពេលនោះដូច្នេះលោកក៏មិនអាចធ្វើការអត្ថាធិប្បាយឡើយតាកតងទៅនឹងការទៀមទាសំណងមួយនេះផងដែរគឺមិនទាន់មានព័ត៌មានណាចេញជាផ្លូវការទេ
តែបើទោះបីជាយ៉ាងណាក៏ដោយឧបទ្ទវហេតុមួយនេះពិតជារន្ធត់ខ្លាំងមែនទែន។នៅពេលនោះមានការស្វែងរកយ៉ាងសកម្មនៅពេលដែលបាត់យន្តហោះពីប្រព័ន្ធរ៉ាដា។បើចំពោះយន្តហោះមួយនេះគឺធ្លាក់ហើយអាចស្វែងរកឃើញ។តែបើយន្តហោះ MH370 របស់ម៉ាឡេស៊ីវិញដោយបានបាត់ឈឹងរហូតដល់មានទ្រឹស្ដីនឹងការសន្និដ្ឋានខុសៗគ្នា។អ្នកខ្លះថាយន្តហោះមួយនោះធ្លាក់នៅក្នុងមហាសមុទ្រ។ចំណែកឯអ្នកខ្លះថាអេលៀនឬក៏តំបន់ត្រីកោនបានចាប់យកទៅប៉ុន្តែអេដមីនគិតថាធ្លាក់នៅក្នុងមហាសមុទ្រច្រើនជាងពីព្រោះការធ្លាក់នៅលើគោកយើងមិនចង់រកឃើញផងតម្រាំធ្លាក់នៅក្នុងមហាសមុទ្រសាគរទៀតទោះបីប្រព័ន្ធរ៉ាដាយន្តហោះខ្លាំងចាប់ប៉ុណ្ណាក៏នៅតែមានការធ្វេសប្រហែសនៅចំណុចណាមួយដោយការស្វែងរកយន្តហោះមួយនោះក៏មិនអាចឃើញដែរពីព្រោះនៅក្នុងទឹកមហាសមុទ្រមានជំរៅជ្រៅហើយក្នុងទឹកមហាសមុទ្រនោះក៏មានអវ័យដែលចម្លែកនិងអកំបាំងផងដែរនាំឲ្យយើងមិនអាចស្វែងរកយន្តហោះនោះឃើញទាំងនេះគ្រាន់តែជាករណីរបស់យន្តហោះ MH370 របស់ម៉ាឡេស៊ីដែលបានបាត់ខ្លួននិងបាត់សមាល់អស់រយៈពេលជាច្រើនឆ្នាំតែប៉ុណ្ណោះអញ្ចឹងអេដមីនក៏សូមបញ្ចប់នៅវីដេអូនេះផងដែរប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្តរាល់វីដេអូអេដមីនអាប់ឡូតទៅអ្នកទាំងអស់គ្នាអាចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំអេដមីន Night Officer សូមជម្រាបលា